បាទបងប្អូនជំរាបសួរបងប្អូននេះថ្ងៃនេះចេញម្ហូបស្ងោរសាច់មាន់ម្ដងបងប្អូននេះមានស្ងោរដាក់ជាមួយបបរបងប្អូននេះវាដាក់អង្ករតបានហត់ម្ដងនេះនេះបងប្អូនថ្លើមឈាមកោះមាន់និងទឹកត្រីបងប្អូននេះហើយមាន់មើលមាន់ស្រែបងប្អូននេះអរយើងអូននេះនេះជួយលោកមើលទៀតណាបងប្អូនញ៉ាហបបោចាក់ទឹកត្រីតិចមកបោចសាច់មាន់បងប្អូនបោចសាច់មាន់ស្ងោរមកឲ្យខាតដាក់អង្ករហើយបបបានមើលបាទហត់ត្មងអងអូននេះមុនស្រែជាតិបងប្អូននេះគាត់ហែកចឹងភុយភុយល្អទឹកត្រីយើងនេះមើលផ្សំឃើញទឹកត្រីនេះជាតិបងប្អូនក្បាលខ្ញុំចេះហូបទេអាមន់ខ្ញុំឲ្យសັດឆ្កែហូបតែចុះជើងមន់ទាំងពងមន់ខ្មៅបងប្អូននេះពោះខ្មៅជើងមន់
ស្រួយណាស់បងប្អូនផុយមកបបមកព្រះជីបងប្អូនព្រះជីស្រូវអត់ពេកបបមួយមួយទេដាក់ហត់នឹងកម្លាំងតិចកោះនេះបងប្អូនឆ្នាំងបងប្អូននេះទៀតបងប្អូនមកស្រែទៀតកោះនេះបងប្អូននេះទៅលក់តម្រងបងប្អូន